1500យកបានអត់? អេមិនទៀតហើយមកអីទៀតហើយ? ហេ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 អា C 300នេះអានេះ1500យកបានអត់? អេមិនទៀតហើយមកអីទៀតហើយ? ចានេះ13000យកបានអត់? អេល្មិចទៀតហើយ? ចានេះយកមក14000យកបានអត់?នេះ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  មិនទៀតហើយលីចឹងហ៎? ដាក់តម្លៃពិសេសឲ្យ អត់ទេកុំចឹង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 អត់ចាត់ទេធ្វើចាំចាត់គោកាដាក់តាំងពូកាអេលីណា C 300ដល់1500ណា Yaris Cross Hybrid ណា13000ណា Corolla Cross 024ណា14000ណាច្រើនពេកហើយដាក់តែ30%នៃតម្លៃឡានទៅបានហើយចេះឥឡូវចេះប្រេងមកទៅសួរនេះ។ ចាអាត្រេត្រេហ្នឹងអាហ្នឹង15000 អានេះ បានអត់? 10500បាន10000 10500បានដែរមែនទេណា10000 10500អានេះ12000ដកបាននេះ12000ដកបាន12000អា Fortuner នេះអាចស្ទង់ទៅ16000 17000ដកឡានបាននេះណាអា S150 19នេះអានេះអាចស្ទង់មើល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 20000ស្ដើងដកបានដែរ 19000បានហើយ។ អេមិនកើត។ discount អីមកយកទៅ discount ចឹងកើតទេអាយចំហ្មងទៅកុំឲ្យពិបាកបងប្អូនទី1តម្លៃឡានអស់ហ្នឹងខ្ញុំនឹងដាក់ជាតម្លៃចូលរួមបងរំលោះជួនបងប្អូនភ្លាមភ្លាមហ្មងមកកាន់តែប៉ុណ្្នឹងគឺដកឡានហ្មងឬក៏មួយទៀតបងប្អូនថាគិតចេះដាក់តាមគោលការណ៍ 87B ក៏បានដែរ30%នៃតម្លៃឡានឯកសារ2លឹកដកឡានហ្មងបាច់ញ៉ៃញ៉ៃច្រើនទេរួចជាងអី? អេអត់ទេដាក់តម្លៃពិសេសមកគេមកគេអត់ពិបាកទៅគិតវិញឯង តែពិសេសសេះរត់បាត់ទេណាតោះនេះសាយបងប្អូនទេចាំបញ្ជាក់បងប្អូនអស់នេះ C300 នោះបងប្អូនចូលរួមត្រឹមតែ11000ឬក៏10500ដកឡានបានអានេះ13000 13000 12000ហើយ10500ឬក៏11000តែប៉ុណ្្នឹងទេប្រភេទ AUV អស់ហ្នឹងហើយចំពោះ C300 ត្រឹមតែ30000ជាងទេបងប្អូនអាចមកយកបានហើយឡានតែឡានសំណុំសំណុំហ្មងពីអពសអ៊ុតហ្វៀមកជុំទៀតជិះថាអូ AMG ហើយខ្ញុំមានអស់6គ្រឿងឲ្យបងប្អូនរើសតែម្ដងមិនមែនមានតែមួយមួយទេណាអាចមករើសបាន8តីមានអីមានណាសិតតែ AMG ឡានសំណុំឡានស្អាតជីទៅណានិយាយថាគេមើលច្រើនតែម្ដងជឿថាអត់ខកអំណងទេហើយឡាននៅ 87B ចេញនេះគឺធានាជូនបងប្អូនបងប្អូនទិញហើយខ្ញុំទទួលទិញចូលទៀតអស់ឡានស្អាតតម្លៃជូនមកអែឡានខ្លួនឯងឡានខ្លួនឯងស្អាត ហ្នឹង និយាយទៅឡានខាងក្រៅខ្ញុំទទួលទិញចូលដល់ឡានស្អាតហើយបើឡានបងប្អូនទិញខ្ញុំទៅក៏ខ្ញុំទទួលទិញចូលដែរអាគីសនីអានេះអាឡាន87ទិញពីខ្ញុំហើយចង់លក់វិញយកមកលក់វិញមកខ្ញុំទិញចូលវិញណាហើយពីឡានខាងក្រៅក៏ទិញដែរខ្ញុំថាអូអេនោះទិញដាច់បងមលួវាយដូរសេរីមួយណាក៏បានដែរហើយចំពោះការរំលោះឡានដើមបងឡាច់យកលុយដើមវិញទៀតអូអែមអែមអែមអត់ អែម យើងលាក់ការសម្បត្តិដឹងរបស់ឲ្យខ្ញុំទៀតគ្មានជនទី3ទេណាណាមកអែមជឿថាអូយស្កាត់ស្កាត់គឺល្អបំផុតកុំឲ្យអ្នកជិតខាង កុំឲ្យអ្នកចិត្តខាងដឹង ដឹង យើងលាក់ការសម្ងាត់ជូនភ្ញៀវ អីយ៉ាដឹងណើដឹងតែប្រហែលអ្នកទេ ចឹងបងប្អូនចាប់អារម្មណ៍ទីតាមតនៅសាដេប៉ូសឹបដល់កែករាសាំងសូគីមកខ្ញុំគិតថាឡានអស់ហ្នឹងបងប្អូននឹងចាប់អារម្មណ៍ហើយយើងមានស្តុកច្រើនមានឡានដឹកមានប្រភេទ Ford ពួក Toyota ហើយ Mazda ជាច្រើនទៀតចាប់អារម្មណ៍មកមើលផ្ទាល់ទៅបងប្អូនឡានគឺច្រើនមែនទែនហើយចង់បានអគ្គិសនី EZ ឬក៏ BZ3 X ក៏មានដែរមកមើលផ្ទាល់ប៉ែតៃមីណាយកមួយហ្នឹង OK 40%នេះតម្លៃឡាន bye bye.